ខ្ញុំបានជិះអំពីចិត្តអំពីទឹកដីអំពីពុទ្ធសាសនាច្បាស់ទេចឹងដូច្នេះសូមរឿងនេះសូមឲ្យអស់លោកលោកប្រមុខស្រីអ្នកមានកញ្ញាកូនខ្មែរប្រុសស្រីទាំងទាំងធំចំណងក្រោយទៅរៀនសូត្រសិក្សាហើយទៅយល់ឲ្យអាសារៀនអំពីជីវប្រវត្តិណាហើយរៀនឲ្យច្បាស់អំពីប្រវត្តិសាស្ត្រខ្មែរយើងចឹងប្រវត្តិសាស្ត្រខ្មែរយើងនៅឯណាខ្លះតាំងពីមកគោបង្កើតបរិយាកងអាចជាលោកប្រតិថៃចឹង មួយចំនួនទៅដល់យើងតែអាឡៃតោះគ្នាចឹងបាត់មកសំណុកឥឡូវមួយចំនួនទៅនៅឯព្រះនគរនឹងមួយចំនួនទៅទៅកម្ពុជាក្រោកនោះអត់ស្មិចគ្រប់គ្រងទៅយឺនជាច្រើនចឹងទៅឥឡូវពិសាបល់ទៅកម្ពុជាកម្ពុជាប៉ុន្តែខ្ញុំសូមខ្វះចាសូមជំរាបជូនលោកទេលោកតានិងសូមទូលថ្វាយបកកម្មាព្រះអង្គហើយនឹងសម្ដេចព្រះសង្ឃគ្រីស្ទនឹងព្រះធិរៈព្រះគ្រីស្ទក៏ព្រះអង្គចាសូមទូលថាសូមឲ្យប្រោសព្រះរៀនលោកកម្ពុជាហើយសូមដង្
ក្នុងនគរបុកបរិស័យពោធិ៍ធានាចាសូមអោយក្នុង
ខ្ញុំមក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